ពូបានឃើញคลิปវីដេអូហើយនឹងសារព័ត៌មានជាច្រើនបានចុះផ្សាយពីឡាមីនយ៉ាម៉ាល់ឡាមីនយ៉ាម៉ាល់នេះបើពូតាមដានប្រវត្តិអាម៉ាល់នេះអាយុ17ឆ្នាំនេះមានសង្សារ7នេះអីហើយសង្សារដែលមានអាយុសបាលវាមានតែម្នាក់គាត់17ឆ្នាំខុសពីនោះគឺបងវាទាំងអស់29 30គាត់26ហើយរឿងដែលគួរឲ្យភ្ញាក់ផ្អើលចុងក្រោយគេនេះអាឡាមីននេះបានឆាតទៅតារា OnlyFans វ័យ30ឆ្នាំជាងឲ្យមកផ្ទះវាឆាតតាមនឹងដល់ Messenger ឬ Telegram ឯងហើយតារាស្រីហ្នឹងក៏បានបដិសេធថាអ្នកឯងក្មេងអញ្ចឹងហើយប្រសិនបើខ្ញុំទៅបើខ្ញុំជួបគុកអ្នកឯងជួយដោះស្រាយខ្ញុំមែនអាឡាមីនវានិយាយថាអត់អីទេអឺចុះអានេះសាហាវនេះហៅស្រីមកវាយសាច់ដល់ផ្ទះអាតែអាត្រូវគ្រាប់នេះអានឹងរឿងពិតហើយតារាស្រីនោះក៏បាន short screen អាឆាតហ្នឹងបង្ហោះជាសាធារណៈទៀតឥឡូវហ្នឹងអាឡាមីនវាចេញមកបដិសេធវាថាមិនដោយការចោទប្រកាន់ដោយការផ្សាយបព័ត៌មានហ្នឹងឯងអាឡាមីនវាថាវាអត់បានហៅនរណាទេព្រោះម៉ែវានៅផ្ទះរាល់ថ្ងៃហ្នឹងម៉ែនៅជាមួយម៉ែវានៅជាមួយវាអញ្ចឹងវាមិនបានហៅមីណាទៅដេកនៅផ្ទះវាទេហើយមួយទៀតវាថាម៉ែវាឲ្យតែអ្នកផ្លែកមកចូលទៅឲ្យចូលទេអានេះតាមការបដិសេធគេហៅថាប្រុសប្រកែកស្រីប្រកម្មអានេះខូចដល់អានេះហើយស្រីវាយសាច់ដល់ផ្ទះហើយអាត្រូវគ្រាប់នេះអូសង្សារគេថ្ងៃមុនទៅជិះម៉ូតូទឹកមួយគ្នានៅដងទេនៅកពតអែមខេងសង្សារគេវ័យ30ឆ្នាំជាងអាឡាមីន17ឆ្នាំអូអត់បានទេអាឡាមីនប្រហែលអាឡាមីនដាក់ហើយយូរយូរមានមួយមុនមុននៅអង់គ្លេសនោះតែអា Phil Foden មួយអា Greenwood ហ្នឹងអាពីរនាក់នោះដល់ឥឡូវនេះអាឡាមីនចាប់ដើមទៀតហើយពេលទៅជួបណេម៉ានៅប្រេស៊ីលកាត់តាមណេម៉ាអានេះក៏ទៅឈាមរត់រឈាមមែនណាអើអានោះអាណេម៉ាធ្លាប់លេងបាល់នឹងការនៅលេងប៉ារីសហ៎ធ្លាប់ហៅតារាតារា model ពីប្រេស៊ីលចេញថ្លៃកប៉ាល់ហោះចេញឲ្យទៅលេងនៅស្ថាគារនោះមនុស្សថតទុកនោះឆ្លាតដែរមនុស្សថតទុកថតវីដេអូទុកអានោះបងឲ្យអស់ប្រហែលលាននោះពួកមនុស្សវាប្តឹងវាឆ្លាតដល់ពេលវាថតវីដេអូគម្រាមណៃម៉ាមានណានោះបងឲ្យប្រហែលលានបងសុកបងជំងឺចិត្តដល់ពេលអាម៉ាល់ទៅជួបណៃម៉ានៅដល់ប្រេស៊ីលនោះមកវិញតោបណ្ដោយអើយអាម៉ាល់អាម៉ាល់